ព្រមទុនជនជាទីគោរពបាទយើងនិយាយអំពីកីឡាបាល់ទាត់ប្រទេសជិតខាងយើងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះបាទมันជាប់គ្នាក៏ប៉ុន្តែក៏มันជាឆ្ងាយគ្នាប្រហែលដែរគឺម៉ាឡេស៊ីបាទម៉ាឡេស៊ីមានកីឡាករនីយុវជនជាពេជ្រកំពុងឆ្នៃរបស់គេម្នាក់មកកំពុងលេងឲ្យក្លឹបយក្សមួយរបស់ពិភពលោកបាទក៏ដូចជាប្រទេសអាល្លឺម៉ង់នោះបាទគឺ Bayern Munich បាទកីឡាករនីរូបនេះគឺចូលរួមបាទក្នុងក្រុមនារី Bayern Munich Women អាយុក្រោម17ឆ្នាំបាទជាកីឡាករនីថ្នាលឈ្មោះថា Selin Chuang បាទអាយុ15ឆ្នាំទេបាទកីឡាករនីម៉ាឡេស៊ីរូបនេះដែលជាពេជ្រកំពុងឆ្នៃរបស់ម៉ាឡេស៊ីហើយបាទទទួលបានឱកាសចូលរួមក្លឹប Bayern Munich ដោយចូលក្រុមនារីបាទ Bayern Munich Women តាំងពីបាទខែកក្កដាឆ្នាំ2020មកបាទនៅក្នុងក្រុមអាយុក្រោម17ឆ្នាំបាសេលីននេះលេងតួនាទីជាខ្សែប្រយុទ្ធស្លាបក្នុងក្រុមជម្រើសជាតិនារីម៉ាឡេស៊ីអាយុក្រោម15ឆ្នាំហើយកុមារីរូបនេះបានបង្កើតប្រវត្តិសាស្ត្រខ្លាចជាកីឡាករនីបាល់ទាត់ម៉ាឡេស៊ីទី1ដែលបានចូលរួម Bayern Munich បាទសេលីននិយាយថាការខិតខំរបស់ខ្ញុំជាច្រើនឆ្នាំមកនេះបានហុចផលតបស្នងមកវិញនៅពេលដែលខ្ញុំត្រូវបានជ្រើសរើសជាកីឡាករនីម្នាក់ក្នុងចំណោម10នាក់ដើម្បីចូលរួម Bayern Munich Women Under 17កន្លងមកសេលីនបានហាត់នៅថ្នាលអុយ13និងអុយ15បរោះបាទនៅថ្នាល Group Zero Academy ក្នុងប្រទេសថៃបាទកុមារីរូបនេះបានសាងគេឈ្មោះនៅពេលដែលសុទ្ធបញ្ចូលទីក្របអន្តរជាតិលើកដំបូងសម្រាប់ក្រុមជម្រើសជាតិម៉ាឡេស៊ីនារីអាយុក្រោម15ឆ្នាំបញ្ចូលទីកម្ពុជាកាលនោះបាទក្នុងការប្រកួតពានរង្វាន់ AFF Women's Championship 2019បាទនៅខេត្តជលបុរីប្រទេសថៃបាទឬក៏ហៅតាមសៀងភាសាថៃថាឈុនបុរីហ្នឹងកាលនោះម៉ាឡេស៊ីឈ្នះកម្ពុជា2-1ហើយសេលីននេះជាអ្នកទាត់បញ្ចូលទីមួយក្របដែរក្នុងចំណោម2ក្របរបស់ម៉ាឡេស៊ីបាទ